cân lánh ăn cầm băng tàng 4 nơi lớp hẳn đấy, đã kê chữa thái chứa trọ nở rùa. ចាស់ចាស់បុរាណកាលពីសម័យមុនជឿថាឋានរុគឺស្ថិតនៅក្រោមដីខណៈដែលពីឋានមនុស្សទៅឋានរុគសត្វតែមានច្រកចូលដែលនេះគ្រាន់តែជាជំនឿរបស់មនុស្សចំនួនមុនប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយរហូតមកដល់បច្ចុប្បន្នក៏មានមនុស្សមួយចំនួនដែលតែងតែមានជំនឿទៅលើកន្លែងអាថ៌កំបាំងទាំង 4ដូចខាងក្រោមដែលគេជឿថាកន្លែងទាំងនោះពិតជាច្រកនៅរុគពិតប្រាកដមែន 3. ភ្នំភ្លើងម៉ាសាយ៉ានៃប្រទេសនីការាហ្គា យោងទៅតាមប្រជាជននៅទីនោះបាននិយាយថាកន្លែងនេះគឺជាច្រកទៅឋានរុះឬជាច្រកទៅរកសេចក្តីស្លាប់ 3. ភ្នំភ្លើងម៉ាសាយ៉ានៃប្រទេសនីការាហ្គា បានរកឃើញត្រឹមតែកបោបនិងស្បែកជើងតែប៉ុណ្ណោះ 4. ទន្លេអាឆេរ៉ុននៃប្រទេសក្រិកអាឆេរ៉ុនគឺជាទន្លេដែលគេជឿថាជាច្រកទៅឋានរុះព្រោះទឹកទន្លេនេះហូរឆ្ពោះទៅកាន់រូងមួយដែលគេមិនដឹងថារូងនោះមានទីបញ្ចប់ទៅកាន់ទីណានោះទេទើបគេសន្និដ្ឋានថាអ្នកដែលបានចូលរូងនោះសុទ្ធតែស្លាប់និងគ្មានថ្ងៃវិលមកវិញនោះឡើយ